ថ្ងៃនឹងដែរនាងខ្ញុំចង់មកណែនាំអំពីសេវាកម្មនៅសីហា Clinic មួយប្រភេទអំពី Mesotherapy។ Mesotherapy ហ្នឹងគឺជាវិធីសាស្ត្របែបវេជ្ជសាស្ត្រទំនើបមួយដែលគេប្រើសម្រាប់ថែរក្សាសម្ផស្សបានទាំងស្បែកមុខនិងស្បែកក្បាលហើយក្នុងនោះដែរគឺគេមានប្រភេទពពួកកោសិកាដើមនិងពពួកវីតាមីនជាច្រើនប្រភេទសម្រាប់សុខភាពស្បែករបស់មនុស្សម្នាក់ៗផ្សេងផ្សេងគ្នាសម្រាប់វិធីសាស្ត្រនៃការធ្វើហ្នឹងគឺយើងមើលទៅតាមប្រភេទស្បែកមុខនិងស្បែកក្បាលរបស់អតិថិជនម្នាក់ម្នាក់ដែរគឺយើងធ្វើយ៉ាងណាដើម្បីឲ្យយើងប្រើមកចូលទូចទូចដើម្បីចាក់ចូលទៅលើស្រទាប់ស្បែកខាងលើរបស់យើងដើម្បីដឹកនាំអាពួកកោសិកាដើមនិងវីតាមីនដើម្បីជ្រាបចូលក្នុងស្បែករបស់យើងហ្នឹងហើយមួយទៀតដែរក៏វាមានអត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ត្រូវពន្លឺថ្ងៃញឹកញាប់ដែលមានស្នាមអាចម៍រុយឬក៏ស្នាមអុចខ្មៅប្រសិទ្ធភាពរបស់វាហ្នឹងគឺយើងធ្វើឡើងសម្រាប់អ្នកដែលចង់ឲ្យស្បែកមុខភ្លឺទន់រលោងកាត់បន្ថយស្នាមអាចម៍រុយស្នាមអុចខ្មៅជួយធ្វើឲ្យមុខមានផ្ដល់សំណើមមួយទៀតដែរគឺអ្នកដែលគាត់ក្រោយការព្យាបាលមុនហ្នឹងគឺបន្សល់ស្លាកស្នាមខូងឬក៏ស្នាមអុចខ្មៅមានរន្ធញើសរីកធំក៏ប្រើ Mesotherapy ក៏មានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលដែរការធ្វើហ្នឹងគឺប្រើរយៈពេលចន្លោះត្រឹមតែពី30ទៅ45នាទីហើយចន្លោះរបស់វាគឺយើងអាចធ្វើចន្លោះពីមួយសប្តាហ៍ទៅ2សប្តាហ៍ម្ដងក្នុងរយៈពេល1ខែសម្រាប់ព័ត៌មានបន្ថែមសូមអតិថិជនអាចតាក់ទងតាមលេខទូរស័ព្ទខាងក្រោមនិង chat ចូល page សូមអរគុណ។